សវាកម្មលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីៗពី Channel YouTube Admin Standard ហើយនៅថ្ងៃនេះ Channel YouTube Admin Standard សូមនាំអារម្មណ៍បរិយាប័ន្នមកតាមដានអំពីព័រមីនថ្មីមួយត្រឹមតែរយៈពេលមួយយប់សប្ដិរសជនបានបរិធានថាវិការជួនសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនដើម្បីទិញវ៉ាក់សាំង COVID-19 ចាក់ចាយជូនប្រជាពលរដ្ឋទទួលបានជាង14លានដុល្លារសហរដ្ឋអាមេរិកហើយមកដល់ពេលនេះវីដេអូនេះសហការឧបត្ថម្ភដោយយីជូប្រែកាយអ៊ីនហ្វីនីធីដែលជាផលិតផលថែរក្សាសម្ភ័รษฐដែលនាំចូលផ្ដាច់មុខពីប្រទេសថៃល្អសុទ្ធ100%អាចតំណែងតំណងតេញដុំនិងរីយនិងធ្វើជាតំណាងចែកចាយបន្តតាមលេខទូរស័ព្ទ097 65 23 59 3ដើម085 2562និង89យាយជូប្រាយកាយអ៊ីនហ្វីនីធីប្រាយកลายជីវិតអ្នកឲ្យល្អផូរផង់កាលពីរសៀលថ្ងៃទី7ខែធ្នូឆ្នាំ2020សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសនៅលើទំព័រ Facebook ផ្លូវការថាសម្តេចបានណែនាំរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុឲ្យត្រៀមបំរុងធានាវិការសម្រាប់ទិញវ៉ាក់សាំងនេះ យកមកចាក់ជូនប្រជាពលរដ្ឋយើងដល់ឥតក្តថ្លៃជាចំហ៊ានដំបងដែលបញ្ជាតិញចំនួន1លៀនដុលឡាបាទ1លៀនដុសដែលក្នុងដំណាក់កាលដំបងដើម្បីចាក់ជូនចម្ពោះអ្នកដែលធ្វើការនៅកន្លែងដែលមានហានិភ័យខ្ពស់និងអ្នកដែលមានហានិភ័យវាក់សាំង1លៀនដុសអនុចាក់បានត្រឹមតែមនុស្ស50ម៉ឺនអ្នកប៉ុណ្ណោះព្រោះម្នាក់ត្រូវការចាក់ពីរដងឲ្យកម្ពុជាយើងមានប្រជាជន នៅជាង16លាននាក់ទាំងចាស់ទាំងក្មេងដែលក្នុងនោះអាចមានមនុស្សប្រមាណ10លាននាក់ត្រូវការចាក់វ៉ាក់សាំងកូវីដ19នេះក្រោយពេលសម្តេចតេជោហ៊ុនសែនប្រកាសត្រៀមបំរុងថវិកាដើម្បីទិញវ៉ាក់សាំងបែបនេះយើងឃើញមានសប្បុរសជនជាច្រើនមានទាំងអ្នកអង្គការនិងអង្គការជាច្រើនរូបបាននាំគ្នាចូលរូមបរិច្ចាគណាថវិកាផ្ដល់ខ្លួនជូនសម្តេចតេជោ ដើម្បីយកទៅទិញវ៉ាក់សាំងដោយក្នុងរយៈពេលត្រឹមតែមួយយប់គត់ថវិកាដែលបរិច្ចាគទទួលបានជាង14លានដុល្លារសហរដ្ឋអាមេរិកនេះមានដូចជាអ្នកអង្គការហុងពីវប្រកាសបរិច្ចាគថវិកាចំនួន3លានដុល្លារសហរដ្ឋអាមេរិកអ្នកអង្គការគិតមេងប្រកាសបរិច្ចាគថវិកា3លានដុល្លារសហរដ្ឋអាមេរិកអ្នកអង្គការជេនស៊ី ប្រធានក្រុមប្រឹក្សាពិភาลក្រុមហ៊ុន na Brin a holding group បរិចាកថាវិការចំនួន3លានដុល្លារសហរដ្ឋអាមេរិកក្រុមហ៊ុនអាជីពម៉ងក្រុមប្រកាសបរិចាកចំនួន3លានដុល្លារសហរដ្ឋអាមេរិកអង្គការលេខនវត្រាបរិចាកថាវិការ1លានដុល្លារសហរដ្ឋអាមេរិកនឹងសបបរស្ជនជាច្រើនទៀតដោយនៅក្នុងផេករបស់សម្ដេច អគ្គមហាសេនាប៉ដីដេជហ៊ុនសែនលោកបានសរសេរលើកឡើងថាពេលនេះបានជាង14លានដុល្លារហើយនេះជាមោទនភាពនៃជាតិយើងដែលចេះជួយគ្នាក្នុងគ្រាលំបាកសូមឲ្យខ្ញុំសូមថ្លែងអំណរអគុណបាទអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជនទាំងអស់ដែលបានចូលរួមជួយដល់ជាតិនិងប្រជាជនយើងនេះគឺជារឿងល្អមែនតើពុកម៉ែបងប្អូនហើយក៏សូមថ្លែងអំណរអគុណ ដល់លោកអកញ្ញាអ្នកអកញ្ញាអកញ្ញាដែលបានចូលរួមបរិច្ចាគណ៎ប្រិញ្ញមិត្តចូលរួមបរិច្ចាគសត្វតែ3លៀនបាទ3លៀន3លៀនណាมันធម្មតាទេហើយនៅមានសពរដ្ឋសជនយើងជិះច្រើនទៀតបានបរិច្ចាគណាអ្នកខ្លះទៅបរិច្ចាគណ100000 200000អីចឹងទៅបាទมันធម្មតាទេហ្នឹងហើយมันធម្មតាទេអញ្ចឹងតាក់តងទៅនឹងរឿងរ៉ាវនេះ ប្រិយមិត្តអោកគ្រីយយើងចាំតាមដានបន្តទៅទៀតថាតើមានអ្នកណាបន្តទៅទៀតបានចូលរួមណែបរាជាណែបរាជាអបឋែមទៅទៀតណែបរាជាអបឋែមទៅទៀតអញ្ចឹងតេត້ອງតនឹងអត្ថបទកម្មវិធីនេះក៏អេដមីនស្តង់ដាសំបច្ចប់មុននឹងបច្ចប់បើសិនជាអានទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែបៃតុក ជាចំក្រោយ channel youtube admin standard សូមជម្រាបលា